ក្រុមហ៊ុនអេបូរ៉ាដាក់សាសតាមរយៈការប្រកាសរបស់ថ្ងៃនេះហើយតាក្រុមក្រុមហ៊ុនគឺផងបាត់សម្រាប់និយាយធម្មតាហើយចឹងហើយនៅរយៈការនេះក៏តែមានទៅបាយបច្ចុប្បន្ននេះជាសម្រាប់ថ្ងៃនៃការទីថាលោកបណ្ដាខាងប្រកាសថ្ងៃនេះក៏ត្រូវរកតែហើយថាអប់រំទៅប្រទូនទៅវិញបាទដើម្បីនិយាយជាចិត្តជីវិតបាទ ទៅតាមប្រតិកម្មទីស្តាប់បាទតាមបាទដើម្បីជាប្រយោជន៍ថាជាស្ដីសុខទេសុខដែរថាគាត់ដល់ទៀតណាអញ្ចឹងបុរាណអាចារ្យមួយបដូរទៅនឹងព្រះមេតាព្រះមេបាទធំបាទទៅនឹងមហាសម្បត្តិមួយហ្នឹងបាទចឹងហើយគោតតុនកន្លែងនេះគោយើងជាឡានតាមគេតាមវិការនេះមានតាមបាទគោសុខវិការនេះដែរទៅណាអញ្ចឹង Thank you.
มาใช่ถ้ามาฟังครับเนี่ยจบเกมการตามสุดท้ายนะฮะตัวหลงอ่ะตาอับเป็นคนไทยไปยังไงนี้ต่อ